ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាព្រឹកនេះក្រសួងសុខាភិបាលប្រកាសថារកឃើញអ្នកឆ្លងកូវីដ-19រហូតដល់105នាក់បន្ថែមទៀតខណៈអ្នកជំងឺចំនួន4នាក់ជាសះស្បើយ ចាននៅព្រឹកថ្ងៃទី30ខែមិនិនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានជាផ្លូវការដោយកម្ពុជាបន្តរកឃើញអ្នកឆ្លងកូវីដ-19ថ្មីរហូតដល់ទៅ105នាក់បន្ថែមទៀតក្នុងនោះករណីនាំចូលម្នាក់និង105នាក់ជាករណីឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈខណៈមានអ្នកជាសះស្បើយចំនួន4នាក់ នឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបើយោងតាមសេចក្ដីប្រកាសរបស់ក្រសួងសុខាភិបាល គឺជាករណីឆ្លងក្នុងសហគមន៍រួមមានជនជាតិខ្មែរជនជាតិចិននិងវៀតណាមដែលបានរកឃើញនៅខេត្តត្បូងឃ្មុំភ្នំពេញព្រះសីហនុស្វាយរៀងកំពង់ចាមព្រៃវែងនិងតាកែវក្រសួងបានបន្តទៀតថាអ្នកជាសះស្បើយទាំង4នាក់នោះជាអ្នកឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដោយទទួលបានលទ្ធផលអវិជ្ជមានពីដង នឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យហើយបើកិត្តត្រឹមព្រឹកថ្ងៃទី30ខែមិនិនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន2376នាក់អ្នកជាសះស្បើយចំនួន1176នាក់អ្នកកំពុងសម្រាកព្យាបាលចំនួន1186នាក់ ស្លាប់ចំនួន11និង4នាក់ទៀតស្លាប់ដោយសារជំងឺផ្សេងពេលកំពុងសម្រាប់ព្យាបាលជំងឺកូវីដ-19ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា